អភិបាលខេត្តកំពតបញ្ជាដល់អ្នកជំនាញជលផលដែលជាមន្ត្រីនគរបាលយុតិធធឲ្យកំណត់មុខសញ្ញាកាប់បំផ្លាញព្រៃលិចទឹកនៅភូមិអូតូចសង្កាត់អណ្ដូងខ្មែរក្រុងកំពតដើម្បីចាត់ការបន្តតាមនីតិវិធីច្បាប់ពេញមួយថ្ងៃទី13ខែមករាឆ្នាំ2022រដ្ឋបាលខេត្តកំពតបានបើកវេទិកាសម្របសម្រួលបញ្ហាវិវាទដែលបានកើតឡើងនិងកំពុងតែបន្តអធិភាពរវាងគូទំនាស់នីមួយៗនៅក្នុងចំណោមរបៀបវិរៈចំនួន7ដែលត្រូវបានដោះស្រាយមានចំនួនមួយបានអស់បន្លាយជាយូរមកហើយគឺករណីដណ្ដើមកាន់កាប់ដីចំណីព្រែកដែលជាសម្បត្តិសាធារណរដ្ឋនៅភូមិអូតូចសង្កាត់អណ្ដូងខ្មែរក្រុងកំពតព្រោះតែការដណ្ដើមទីតាំងបំណងយកកាន់កាប់ធ្វើជាកម្មសិទ្ធិរៀងៗខ្លួនភាគីម្ខាងបានឈានដល់ការកាប់បំផ្លាញដើមចាកដែលជាប្រភេទព្រៃលិចទឹកអស់យ៉ាងច្រើនគួរឲ្យសោកស្ដាយក្នុងអង្គវេទិកាលោកង៉ែតគៀមរស់នៅភូមិកំពង់បាយខាងជើងសង្កាត់កំពង់បាយក្រុងកំពតបានរៀបរាប់ថាដំឡៃគ្រួសារលោករស់នៅភូមិអូតូចសង្កាត់អណ្ដូងខ្មែរដែលនៅទីនោះលោកមានដីស្រែមួយដែលបានទទួលបានកម្មសិទ្ធិឆ្នាំ2017និងមានចំការចាកទំហំ 10000 ក្រឡាព្រៃចាក់នោះលោកមានលិខិតកាន់កាប់ដែលអាជ្ញាធរបានទទួលស្គាល់តាំងពីក្រោយឆ្នាំ1979លោកង៉ែតគៀមបានបន្តថាលុះឆ្នាំ2021ស្រាប់តែឈ្មោះគឹមមួយមកបោះរបងពាត់យកព្រៃចាកទើបកើតចំនួនឡើងជាមួយនឹងករណីនេះអាជ្ញាធរនេះបានហៅសម្របសម្រួលតែលោកមិនព្រមចដាច់ខានស្ត្រីឈ្មោះគឹមមួយបានរៀបរាប់ថាគាត់បានទិញដីព្រៃចាកពីឈ្មោះអង្គសុបតាំងពីឆ្នាំ2007ដែលមានបណ្ដោយ52ម៉ែត្រនិងទទឹងម្ខាង40ម៉ែត្រនិងម្ខាង30ម៉ែត្រស្រាប់តែនៅដើមខែមិថុនាឆ្នាំ2021ភាគីលោកង៉ែតគៀមបានកាប់បំផ្លាញដើមចាកដែលគាត់បានទិញស្ទើរតែទាំងអស់តែម្ដងករណីនេះលោកគង់សម្បូរមេភូមិអូតូចនិងលោកយ៉យស៊ីថងចៅសង្កាត់អណ្ដូងខ្មែរបានអះអាងថាមុននឹងផ្ទេរព្រៃចាក់នោះឲ្យទៅអ្នកស្រីគឹមមួយលោកអង្គសុបបានកាន់កាប់អាស្រ័យផលតាំងពីអំឡុងឆ្នាំ1980មកម្ល៉េះជំវិញករណីខាងលើលោកម៉ៅធនិនអភិបាលខេត្តកំពតបានមានប្រសាសន៍ថាព្រៃចាក់ជាដីចំណីព្រែកដែលមិនអាចបុគ្គលណាម្នាក់យកទៅកាន់កាប់បាននោះឡើយពលគឺត្រឹមអាស្រ័យផលបានដើម្បីយុត្តិធម៌អាជ្ញាធរត្រូវចោះធ្វើសាវតាថាតើឈ្មោះអង្គសុបដែលបានផ្ទេរឲ្យឈ្មោះគឹមមួយឈ្មោះឬក៏ឈ្មោះង៉ែតគៀមជាអ្នកទទួលអាស្រ័យផលពិតប្រាកដលើដីព្រៃចាក់នោះដល់ឡៃមន្ត្រីជលផលត្រូវចោះទៅកាន់គោលដៅវិវាទនិងពិនិត្យមើលបើករណីកាប់បំផ្លាញព្រៃលិចទឹកមែនត្រូវចងក្រងហើយកំណត់មុខសញ្ញាអ្នកប្រព្រឹត្តដើម្បីមានចំណាត់ការតាមនីតិវិធីបន្តករណីរឹបអូសបញ្ជូនទៅតុលាការតែម្ដងសម្ដេចតេជោហ៊ុនសែនស្នើឲ្យអ្នកសារព័ត៌មានបំពេញតួនាទីតាមវិជ្ជាជីវៈហ៊ានបញ្ចេញនៅព័ត៌មានពិតមិនខ្លាចបន្លំបំភ្លឺការពិតនិងត្រូវបន្តបំផ្លាញចោលពួកឱកាសនិយមស្វែងរកផលប្រយោជន៍ផ្ទាល់ខ្លួនជ្រកក្រោមស្លាកសារព័ត៌មានសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានៅព្រឹកថ្ងៃទី14ខែមករានេះបានផ្ញើសារលិខិតជូនអ្នកសារព័ត៌មានជាតិនិងអន្តរជាតិក្នុងឱកាសទិវានៃពិធីជំនួបរវាងប្រមុខរាជរដ្ឋាភិបាលកម្ពុជានិងអ្នកសារព័ត៌មានកម្ពុជាលើកទី6ថ្ងៃទី14ខែមករាឆ្នាំ2022សម្ដេចបានស្នើឲ្យស្ថាប័នព័ត៌មានទាំងអស់បន្តចូលរួមប្រយុទ្ធជាមួយភាពអសកម្មភាពមិនប្រក្រតីអំពើពុករលួយនិងភាពអយុត្តិធម៌នៅក្នុងសង្គមដើម្បីកសាងកម្ពុជាជាសង្គមមួយដែលស្អាតស្អំមានតម្លាភាពសូមឲ្យអ្នកសារព័ត៌មានចូលរួមជាមួយរាជរដ្ឋាភិបាលក្នុងពេលដែលរាជរដ្ឋាភិបាលកំពុងជំរុញកំណែទម្រង់រដ្ឋដើម្បីឲ្យមានតម្លាភាពដែលទាមទារឲ្យអ្នកសារព័ត៌មានបំពេញតួនាទីតាមវិជ្ជាជីវៈមានសមត្ថភាពនិងសិក្សាបញ្ហាដល់ស៊ីជម្រៅហ៊ានបញ្ចេញនៅព័ត៌មានពិតមិនខ្លែងបន្លំបំភ្លឺការពិតនិងត្រូវបន្តបំផ្លាញចោលពួកឱកាសនិយមស្វែងរកផលប្រយោជន៍ផ្ទាល់ខ្លួនជ្រកក្រោមស្លាកសារព័ត៌មានធ្វើឲ្យប៉ះពាល់ដល់តម្លៃកិត្យានុភាពរបស់អ្នកសារព័ត៌មានទូទៅនិងស្ថាប័នសារព័ត៌មានក្នុងសារលិខិតសម្ដេចតេជោហ៊ុនសែនបានសូមអធិស្ឋានចំពោះបងប្អូនសារព័ត៌មានទាំងអស់ដែលរយៈពេល2ឆ្នាំចុងក្រោយនេះរាជរដ្ឋាភិបាលអខានមិនបានរៀបចំពិធីជួបជុំដ៏មានសារៈសំខាន់ដោយសារការឆ្លងរីករាលដាលនៃជំងឺ Covid-19 ទ្រង់ទ្រាយធំចូលសហគមន៍សម្ដេចបានលើកឡើងថាឆ្នាំ2022នេះគឺជាខួបលើកទី6ដែលត្រូវរៀបចំពិធីជំនួបរវាងប្រមុខរាជរដ្ឋាភិបាលជាមួយអ្នកសារព័ត៌មានកម្ពុជាក្នុងនាមប្រជាជាតិខ្មែរតែមួយ
ក្នុងគោលបំណងបង្កើនសាមគ្គីភាពនិងពង្រឹងភាពជាដៃគូរវាងរាជរដ្ឋាភិបាលជាមួយស្ថាប័នសារព័ត៌មានទាំងអស់ដើម្បីលើកកម្ពស់សិទ្ធិសេរីភាពខាងសារព័ត៌មាននិងធានាបាននូវសុខដុមនៃកម្មសង្គមរក្សាសន្តិភាពស្ថិរភាពនយោបាយសន្តិសុខសណ្ដាប់ធ្នាប់សង្គមនិងជំរុញការអភិវឌ្ឍប្រកបដោយចីរភាពនៅប្រទេសកម្ពុជាសម្ដេចតេជោហ៊ុនសែនបានលើកឡើងថាស្ថាប័នព័ត៌មានក៏ដូចជាអ្នកសារព័ត៌មានត្រូវបង្កើនភាពជាដៃគូជាមួយរាជរដ្ឋាភិបាលដោយត្រូវបំពេញតួនាទីជាស្ពានចម្លងផ្សារភ្ជាប់ទំនាក់ទំនងពីស្ថាប័នរដ្ឋទៅប្រជាជននិងពីប្រជាជនមកស្ថាប័នរដ្ឋវិញទាំងកម្មវិធីគោលនយោបាយរបស់រាជរដ្ឋាភិបាលទាំងការអនុវត្តជាក់ស្ដែងដែលតម្រូវឲ្យអ្នកសារព័ត៌មានរបស់យើងចូលរួមឲ្យកាន់តែសកម្មថែមទៀតបន្តចូលរួមប្រយុទ្ធជាមួយភាពអសកម្មភាពមិនប្រក្រតីអំពើពុករលួយនិងភាពអយុត្តិធម៌នៅក្នុងសង្គមដើម្បីកសាងកម្ពុជាជាសង្គមមួយដែលស្អាតស្អំមានតម្លាភាពសូមឲ្យអ្នកសារព័ត៌មានរបស់យើងចូលរួមជាមួយរដ្ឋាភិបាលក្នុងពេលដែលរដ្ឋាភិបាលកំពុងជំរុញកំណែទម្រង់រដ្ឋដើម្បីឲ្យមានតម្លាភាពដែលទាមទារឲ្យអ្នកសារព័ត៌មានបំពេញតួនាទីតាមវិជ្ជាជីវៈតាមសមត្ថភាពនិងសិក្សាបញ្ហាដល់ទីជម្រៅហ៊ានបញ្ចេញនៅព័ត៌មានពិតមិនខ្លាចបន្លំបំភ្លឺការពិតនិងត្រូវបន្តបំផ្លាញចោលពួកឱកាសនិយមស្វែងយកផលប្រយោជន៍ផ្ទាល់ខ្លួនជ្រកក្រោមស្លាកសារព័ត៌មានធ្វើឲ្យផលប៉ះពាល់ដល់តម្លៃកិត្យានុភាពរបស់អ្នកសារព័ត៌មានទូទៅនិងស្ថាប័នសារព័ត៌មានបន្តចូលរួមប្រយុទ្ធប្រឆាំងព័ត៌មានមិនពិតនិងព័ត៌មានខ្លាញ់បន្លំទាំងនៅក្នុងក្របខ័ណ្ឌជាតិនិងអន្តរជាតិដែលបច្ចុប្បន្នតំណាងសារព័ត៌មានរបស់យើងក៏មាននៅក្នុងក្របខ័ណ្ឌស្ថាប័នអាស៊ានដែលតម្រូវឲ្យស្ថាប័នព័ត៌មានរបស់យើងធ្វើការប្រយុទ្ធប្រឆាំងព័ត៌មានមិនពិតនិងព័ត៌មានខ្លាញ់បន្លំឲ្យកាន់តែសកម្មថែមទៀតព្រោះព័ត៌មានមិនពិតនិងព័ត៌មានខ្លាញ់បន្លំជាផ្នែកចិត្តសាស្ត្រដែលអាចធ្វើឲ្យសង្គមទាំងមូលមានភាពចលាចលអស្ថិរភាពនយោបាយអសន្តិសុខសង្គមនិងកើតមានអរិយភាពជាមួយបរទេសស្ថាប័នព័ត៌មានរដ្ឋនិងឯកជនត្រូវចូលរួមរក្សាសន្តិភាពស្ថិរភាពនយោបាយនិងសន្តិសុខសណ្ដាប់ធ្នាប់សង្គមតាមរយៈភូមិឃុំមានសុវត្ថិភាពដោយធ្វើការផ្សព្វផ្សាយជំរុញឲ្យអាជ្ញាធរនិងស្ថាប័នមានសមត្ថកិច្ចទប់ស្កាត់និងចាត់វិធានការរាល់បទល្មើសគ្រឿងញៀនល្បែងស៊ីសងគ្រប់ប្រភេទក្មេងទំនើងចោរប្លន់ប្រដាប់អាវុធគ្រោះថ្នាក់ចរាចរណ៍ជាដើមដែលកើតឡើងនៅក្នុងមូលដ្ឋានរបស់ខ្លួនដើម្បីកសាងសង្គមកម្ពុជាឲ្យមានសន្តិភាពសុវត្ថិភាពសណ្ដាប់ធ្នាប់សង្គមនិងរក្សាកិត្តិយសសេចក្តីថ្លៃថ្នូរលើមុខមាត់កម្ពុជាលើឆាកអន្តរជាតិក្នុងនាមកម្ពុជាធ្វើជាម្ចាស់ផ្ទះកិច្ចប្រជុំកំពូលអាស៊ានឆ្នាំ2022និងការប្រកួតកីឡា SEA Games ឆ្នាំ2023ចូលរួមផ្សព្វផ្សាយកិច្ចប្រជុំអាស៊ានឆ្នាំ2022ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះនិងបើកយុទ្ធនាការផ្សព្វផ្សាយព្រឹត្តិការណ៍ប្រកួតកីឡា SEA Games លើកទី32និងកីឡាអាស៊ាន Para Games ឆ្នាំ2023ឲ្យបានផុសផុលដើម្បីបំផុសស្មារតីនិងលើកទឹកចិត្តដល់កីឡាករកីឡាការិនីយុវជននិងប្រជាពលរដ្ឋយើងឲ្យគាំទ្រនិងស្នេហាវិស័យកីឡាក្រោមស្លាកកីឡារស់ក្នុងសន្តិភាពនិងកីឡានាំមកនូវមិត្តភាពកីឡាដើម្បីសុខភាពកម្ពុជាកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍កម្ពុជាស្អាតសហគមន៍អ្នកសារព័ត៌មានទាំងអស់ត្រូវបន្តសហការជាមួយក្រសួងស្ថាប័នពាក់ព័ន្ធធ្វើការបណ្ដុះបណ្ដាលវិជ្ជាជីវៈសមត្ថភាពជំនាញដល់បុគ្គលិកនិងភ្នាក់ងាររបស់ខ្លួនឲ្យដើរទាន់ការវិវត្តនៃបច្ចេកវិទ្យាប្រព័ន្ធផ្សព្វផ្សាយឌីជីថលដែលអាចជួយបំពេញការងារបានរហ័សទាន់សកម្មភាពហេតុការណ៍និងត្រូវបង្កើតឡើងនៅកាលានុវត្តថ្មីមួយដើម្បីទប់ទល់នឹងបញ្ហាប្រឈមនានាដែលអាចនឹងកើតមាននៅពេលអនាគតដែលមិនអាចប៉ាន់ស្មានបានយើងត្រូវចាំថាប្រសិនបើយើងមានឧបករណ៍សម្ភារៈទំនើបប៉ុន្តែយើងមិនមានធនធានមនុស្សសម្រាប់ប្រើប្រាស់ក៏មិនអាចមានការរីកចម្រើនបានដែរជាពិសេសសារព័ត៌មានប្រពៃណីត្រូវអភិវឌ្ឍខ្លួនដើម្បីឈរជើងប្រកួតប្រជែងទីផ្សារជាមួយប្រព័ន្ធផ្សព្វផ្សាយទំនើបចូលរួមប្រយុទ្ធប្រឆាំងជំងឺឆ្លង COVID-19 ដោយធ្វើការផ្សព្វផ្សាយនៅព័ត៌មានអប់រំនិងវិធានការរបស់រដ្ឋាភិបាល3កុំ3ការពារនិងវិធានការរបស់ក្រសួងសុខាភិបាលឲ្យបានខ្ជាប់ខ្ជួនដើម្បីទប់ស្កាត់លុបបំបាត់ការឆ្លងរាលដាលនៃជំងឺ COVID-19 គ្រប់ប្រភេទក្នុងសហគមន៍របស់យើងសមត្ថកិច្ចរកឃើញថាគ្រូពេទ្យជនជាតិចិនបម្រើការងារផ្នែកវិទ្យាសាស្ត្រនៅក្នុងមជ្ឈមណ្ឌលកែសម្ផស្សផ្ការំដួលសុទ្ធតែជាគ្រូពេទ្យដែលពុំមានការទទួលស្គាល់ពីក្រសួងសុខាភិបាលនិងនាំចូលស្តុកទុកប្រើប្រាស់និងផលិតផលឱសថคล้ายៗហួសសុពលភាពគណៈកម្មាធិការប្រយុទ្ធប្រឆាំង
ផលិតផលคล้ายៗនៅថ្ងៃទី13ខែមករាឆ្នាំ2022នេះបានចេញសេចក្តីប្រកាសព័ត៌មានស្តីពីការចុះបង្ក្រាបទីតាំងមជ្ឈមណ្ឌលកែសម្ផស្សផ្ការំដួលដោយសមត្ថកិច្ចបានត្រួតពិនិត្យនិងឆែកឆេររកឃើញថាគ្រូពេទ្យជាជនជាតិបរទេសជនជាតិចិនដែលកំពុងបម្រើការងារផ្នែកវិទ្យាសាស្ត្រនៅក្នុងមជ្ឈមណ្ឌលកែសម្ផស្សផ្ការំដួលសុទ្ធតែជាគ្រូពេទ្យដែលពុំមានការទទួលស្គាល់ពីក្រសួងសុខាភិបាលនាំចូលស្តុកទុកប្រើប្រាស់ផលិតផលឱសថคล้ายៗនិងឧបករណ៍សម្ភារៈបរិក្ខារពេទ្យពុំមានចុះលេខប្រវត្តិឬលេខបញ្ជាការគ្រូពេទ្យជាអ្នកបច្ចេកទេសបានបង្ករបួសដោយចេតនាដល់ជនរងគ្រោះជាច្រើនអ្នកនៅថ្ងៃទី5ខែមករាឆ្នាំ2022គណៈកម្មាធិការប្រយុទ្ធប្រឆាំងផលិតផលคล้ายៗកបផកសហការជាមួយស្ថាប័នជំនាញពាក់ព័ន្ធដោយមានការសម្របសម្រួលនីតិវិធីពីស្ថាប័នឯកការអមសាលាដំបងរាជធានីភ្នំពេញបានបើកប្រតិបត្តិការបង្ក្រាបទីតាំងមជ្ឈមណ្ឌលកែសម្ផស្សផ្ការំដួលស្ថិតនៅអគារ One Park Building B01 ផ្លូវលេខ8សង្កាត់ស្រះចកខណ្ឌដូនពេញរាជធានីភ្នំពេញក្នុងប្រតិបត្តិការបង្ក្រាបទីតាំងនេះធ្វើឡើងតាមពាក្យបណ្ដឹងរបស់ជនរងគ្រោះមួយចំនួនដោយក្រោយពីការត្រួតពិនិត្យនិងឆែកឆេរកម្លាំងចម្រុះរបស់គណៈកម្មាធិការបានរកឃើញ1គ្រូពេទ្យជាជនបរទេសជនជាតិចិនដែលកំពុងបម្រើការងារផ្នែកវិទ្យាសាស្ត្រនៅក្នុងមជ្ឈមណ្ឌលកែសម្ផស្សផ្ការំដួលសុទ្ធតែជាគ្រូពេទ្យដែលពុំមានការទទួលស្គាល់ពីក្រសួងសុខាភិបាលនៃប្រជាជាតិកម្ពុជាទី2គ្រូពេទ្យជាអ្នកបច្ចេកទេសបានបង្ករបួសដោយចេតនាដល់ជនរងគ្រោះជាច្រើនអ្នកដោយបានបំពានលើកាតព្វកិច្ចប្រុងប្រយ័ត្នដែលច្បាប់តម្រូវទី3នាំចូលស្តុកទុកប្រើប្រាស់ផលិតផលឱសថคล้ายៗនិងឧបករណ៍សម្ភារៈបរិក្ខារពេទ្យពុំមានចុះលេខប្រវត្តិឬលេខបញ្ជាការពីក្រសួងសុខាភិបាលនៃប្រជាជាតិកម្ពុជាទី4ស្តុកទុកនិងប្រើប្រាស់ឱសថគ្មានគុណភាពហួសសុពលភាពឬក្លែងបន្លំប្រើប្រាស់ដោយមានគោលការណ៍ឯកភាពពីសម្ដេចក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីក្រសួងមហាផ្ទៃកាលពីថ្ងៃទី31ខែមីនាឆ្នាំ2021បានអនុញ្ញាតឲ្យគណៈកម្មាធិការប្រយុទ្ធប្រឆាំងផលិតផលคล้ายៗកបផកបន្តអនុវត្តការងារឲ្យមានប្រសិទ្ធភាពខ្ពស់ដូចខាងក្រោម1បន្តអនុវត្តប្រកាសរួមរវាងក្រសួងមហាផ្ទៃនិងក្រសួងសុខាភិបាលចុះថ្ងៃទី16ខែមករាឆ្នាំ2015ទី2បន្តស្រាវជ្រាវស៊ើបអង្កេតនិងជន់ប្រព្រឹត្តបទឧក្រិដ្ឋឱសថសាស្ត្រនិងវិទ្យាសាស្ត្រខុសច្បាប់ក្នុងប្រជាជាតិកម្ពុជាសហការជាមួយក្រសួងសុខាភិបាលនិងអាជ្ញាធរមានសមត្ថកិច្ចនានាដើម្បីចុះផ្សព្វផ្សាយអប់រំណែនាំដល់បណ្ដាសេវាសុខាភិបាលឲ្យគោរពតាមច្បាប់នៃប្រជាជាតិកម្ពុជាទី4បន្តធ្វើសកម្មភាពនិងប្រតិបត្តិការដើម្បីសន្តិសុខសុវត្ថិភាពសុខភាពសាធារណៈដើម្បីជាគោលប្រយោជន៍សម្រាប់ប្រជាពលរដ្ឋកម្ពុជាដោយឃើញថាទីតាំងខុសច្បាប់នេះមានកំហុសនិងមិនអនុលោមតាមច្បាប់នៃប្រជាជាតិកម្ពុជាព្រះរាជអាជ្ញាសម្រេចឲ្យផ្អាកអាជីវកម្មជាបណ្ដោះអាសន្ននិងបានកសាងសំណុំរឿងបញ្ជូនជនសង្ស័យចំនួន4រូបក្រុមគ្រូពេទ្យជនជាតិចិនទៅកាន់សាលាដំបងរាជធានីភ្នំពេញដើម្បីបន្តអនុវត្តតាមនីតិវិធីច្បាប់ចំពោះជនដែលពាក់ព័ន្ធផ្សេងៗសមត្ថកិច្ចនឹងបន្តស្រាវជ្រាវនិងស្វែងរកដើម្បីចាប់មកផ្ដន្ទាទោសតាមច្បាប់ព្រឹត្តិការណ៍នេះជាការបង្ក្រាបទីតាំងមជ្ឈមណ្ឌលកែសម្ផស្សដ៏ធំជាលើកទី2របស់គណៈកម្មាធិការប្រយុទ្ធប្រឆាំងផលិតផលคล้ายៗឃើញយើងសង្កេតឃើញថាមានជនខិលខូចមួយចំនួនកំពុងបើកអាជីវកម្មខាងផ្នែកកែសម្ផស្សដែលមិនបានគោរពតាមច្បាប់របស់ក្រសួងសុខាភិបាលនៃប្រជាជាតិកម្ពុជាបានធ្វើឲ្យប្រជាពលរដ្ឋដែលទៅទទួលសេវាកម្មគ្មានគុណភាពរងផលប៉ះពាល់ដល់សុខភាពនិងគ្មានសុវត្ថិភាពដល់អាយុជីវិតផងដែរគណៈកម្មាធិការនឹងបន្តស្រាវជ្រាវលើកិច្ចការនេះបន្ថែមទៀតហើយសហការជាមួយក្រសួងស្ថាប័នពាក់ព័ន្ធដើម្បីចាត់ការតាមនីតិវិធីច្បាប់រោងចក្រកែច្នៃគ្រាប់ស្វាយចន្ទីខ្នាតធំចំនួន2គ្រោងនឹងបង្កើតនៅខេត្តកំពង់ធំនិងកំពង់ចាមរោងចក្រកែច្នៃគ្រាប់ស្វាយចន្ទីខ្នាតធំចំនួន2នេះគឺជាគម្រោងរបស់ក្រុមហ៊ុន TPJ របស់ជប៉ុនដោយគ្រោងនឹងចុះមកសិក្សាមើលទីតាំងដើម្បីបង្កើតរោងចក្រនៅខេត្តកំពង់ធំនិងកំពង់ចាមនិងដើម្បីបង្កើតការនាំចេញទៅកាន់ប្រទេសជប៉ុននិងទីផ្សារផ្សេងៗបើតាមការបញ្ជាក់ពីប្រធានសមាគមស្វាយចន្ទីកម្ពុជាលោកអ៊ូនស៊ីឡុតបានឲ្យដឹងថាក្រុមហ៊ុនរបស់ជប៉ុននេះមានរោងចក្រ
បកគ្រាប់ចន្ទីខ្នាតតូចមួយរួចជាស្រេចហើយនៅកម្ពុជាប៉ុន្តែពេលនេះក្រុមហ៊ុនមានបំណងបើករោងចក្រធំពីរទៀតដើម្បីបង្កើតការនាំចេញខណៈដែលនៅជប៉ុនត្រូវការគ្រាប់ស្វាយចន្ទីកែច្នៃមួយចំនួន 100,000 តោនក្នុងមួយឆ្នាំប្រធានសមាគមស្វាយចន្ទីកម្ពុជាបានអះអាងថាសប្តាហ៍ថ្ងៃនេះក្រុមហ៊ុនជប៉ុនបានទិញគ្រាប់ស្វាយចន្ទីកែច្នៃរួចហើយពីប្រទេសឥណ្ឌានៅពេលនេះប៉ុនចង់បង្កើតរោងចក្របន្ថែមទៀតដើម្បីផ្គត់ផ្គង់ទីផ្សារជប៉ុនដោយផ្ទាល់ក៏ដូចជាទីផ្សារផ្សេងទៀតលោកបានបញ្ជាក់ថាសម្រាប់ទីផ្សារជប៉ុននៅក្នុងឆ្នាំ2022នេះក្រុងនឹងបញ្ជាទិញគ្រាប់ស្វាយចន្ទីស្ងួតចំនួន 3,000 តោនដែលស្មើនឹង 30% យោងតាមរបាយការណ៍ពីសមាគមចន្ទីកម្ពុជាបានឲ្យដឹងថាដោយសារបញ្ហា COVID-19 តម្លៃស្វាយចន្ទីស្រស់ធ្លាក់ចុះថ្លៃ2ឆ្នាំជាប់គ្នាប៉ុន្តែឆ្នាំ2021តម្លៃគ្រាប់ឆៅឡើងបន្តិច 3,000 រៀលនៅក្នុង1គីឡូដែលធ្វើឲ្យកសិករគ្មានឃ្លាំងស្តុកទុកមានការខាត់បងទោះជាយ៉ាងណាសមាជិកសមាគមស្វាយចន្ទីកម្ពុជាដែលមានឃ្លាំងបានរក្សាទុកគ្រាប់ស្ងួតលក់បានចន្លោះ 5,000 ទៅ 7,200 រៀលនៅក្នុង1គីឡូនាកំឡុងខែកញ្ញាឆ្នាំ2021គួរបញ្ជាក់ថាដោយសារខ្វះឃ្លាំងស្តុកទុកសមាគមស្វាយចន្ទីកម្ពុជាមិនអាចធ្វើតាមតម្រូវការបញ្ជាទិញរបស់ក្រុមហ៊ុនបរទេសមួយចំនួនឡើយខណៈដែលឃ្លាំងមានទីតាំងហាលគ្រាប់ត្រូវបានចំណាយមិនតិចជាង$1 លានដែលមានសមត្ថភាពទុកគ្រាប់ស្ងួតចំនួន 5,000 តោនសម្រាប់ទុកលក់ពេលគ្រាប់ឆៅឡើងថ្លៃខែសីហាឬខែកញ្ញាហើយការលក់គ្រាប់ស្រស់ធ្វើឲ្យកសិករបាត់បង់តម្លៃបន្ថែមហើយនឹងតម្លៃតាមឈ្មួញកណ្ដាលក្រឡុកផងដែរបាទលោកស្រីដែលនាងកញ្ញាប្រិមត្តបងប្អូនជាទីមេត្រីឥឡូវនេះខ្ញុំបាទនឹងធ្វើការណែនាំជូនអំពីរបៀបនៃការចូលទៅកាន់ link description របស់ក្រុមការងារវាយជាជំហានដំបូងលោកស្រីនាងកញ្ញាគ្រាន់តែចូលទៅកាន់ YouTube បន្ទាប់ពីចុច YouTube ហើយលោកអ្នកចូលទៅកន្លែង search ហើយលោកអ្នកវាយអក្សរដែលសរសេរឈ្មោះថាសំណាងសុកដែលមានអក្សរ SOMNANG.clear SOK ហើយលោកអ្នក search នៅកន្លែងសញ្ញា search មួយនេះបន្ទាប់មកវានឹងលោតចូលទៅក្នុង channel បន្ទាប់មកទៀតលោកស្រីអ្នកកញ្ញាចុចនៅក្នុង channel មួយនេះនឹងចូលហើយចុចសញ្ញាព្រួយដែលខ្ញុំបានបង្ហាញជូននេះនោះនឹងលោតចូលទៅក្នុង link នេះគឺជា link ហើយលោកអ្នកចុចកន្លែងនេះទៅគឺមាន link ជាច្រើនផ្សេងទៀតដែលដាក់ចំណងជើងភាសាខ្មែរដូចជាបាទព័ត៌មានជាតិចុចកន្លែងនឹងមកបើគឺឃើញនៅព្រឹត្តិការណ៍ព័ត៌មានជាតិហើយលោកអ្នកចូលចុចជាវហើយនឹងចុចសញ្ញារូបកណ្ដឹងលោកស្រីនាងកញ្ញានឹងទទួលបាននៅវីដេអូទាំងអស់នោះហើយសូមបញ្ជាក់ផងដែរថាមិនមែនមានវីដេអូប៉ុណ្ណឹងនោះទេគឺមានច្រើនជាងនឹងតទៅទៀតលោកស្រីនាងកញ្ញាបាទអាចចុចសារជាថ្មីហើយជ្រើសរើសនៅចំណងជើងជាភាសាខ្មែរហើយខាងមុខជាភាសាអង់គ្លេសនោះគឺជា link លោកអ្នកចុចចូលទៅនឹង alert ចូលទៅក្នុងទូរស័ព្ទដៃរបស់លោកអ្នកចូលទៅកាន់ channel ថ្មីមួយទៀតហើយអរគុណមែនទែនចំពោះការគាំទ្រសូមអរគុណសូមជម្រាបលា